ចិត្តមានដំណឹងល្អឬយ៉ាងណាលោកហេងគឹមហៀងបង្ហោះសារក្នុងន័យបាក់ទឹកចិត្តប៉ុន្តែប្រើពាក្យដែលគួរឲ្យចាប់អារម្មណ៍ប្រិមិត្តជាទីមេត្រីគិតមកដល់ពេលនេះរយៈពេលកន្លងទៅជាង3ខែហើយដែលអ្នកលក់លេដ៏ល្បីគឺអ្នកនាងលីវីយ៉ាត្រូវបានសមត្ថកិច្ចធ្វើការឃាត់ខ្លួននិងបញ្ជូនទៅពន្ធនាគារនៅខេត្តកណ្ដាលដោយសារដើមហេតុគឺបានប្រើសម្ដីធ្វើឲ្យប៉ះពាល់ទៅដល់ទឹកចិត្តរបស់ភារៈកងទ័ពជួរមុខនិងពាក់ព័ន្ធទៅនឹងការនាំចូលផលិតផលដែលមានសារធាតុគីមីខុសច្បាប់យ៉ាងណាមិញទាក់ទងទៅនឹងការឃាត់ខ្លួនរបស់អ្នកនាងលីវីយ៉ានេះបានធ្វើឲ្យបងប្អូនមហាជនជាច្រើនមានការមិនពេញចិត្តហើយក៏សំណូមពរឲ្យមានការដោះលែងអ្នកនាងលីវីយ៉ាចេញក្រៅឃុំផងដែរដោយសារតែបងប្អូនមហាជនបានយល់ឃើញថាអ្នកនាងលីវីយ៉ាគឺជាបុគ្គលម្នាក់ដែលបានជួយសង្គមច្រើនផងដែរយ៉ាងណាមិញនោះទាក់ទងទៅនឹងការឃុំខ្លួនរយៈពេលជាង3ខែនេះគឺមិនមានអ្នកណាបានដឹងច្បាស់ទេថាអ្នកនាងលីវីយ៉ានឹងត្រូវបន្តឃុំខ្លួនដល់រយៈពេលប្រមាណខែទៅមុខទៀតចំណែកឯលោកហេងគឹមហៀងដែលត្រូវជាស្វាមីគឺលោកតែងតែព្យាយាមបង្ហោះសារតាក់ទងទៅនឹងការទន្ទឹងរង់ចាំនៅភរិយារបស់លោកមានសេរីភាពឡើងវិញយ៉ាងណាមិញនោះគឺនៅថ្ងៃទី6ដើមខែធ្នូនេះតែម្ដងគឺគេបានឃើញលោកហេងគឹមហៀងធ្វើការបង្ហោះនៅរូបភាពម្ហូបបែបសាមញ្ញមួយចានហើយនឹងមានទឹកអំពៅមួយកែវដែលម្ហូបនោះមើលទៅដូចជានំបញ្ចុកឬក៏ជាបាញ់ស៊ុងហើយលោកក៏បានបង្ហោះភ្ជាប់ជាមួយនឹងសំណេរទាំងអារម្មណ៍អស់កម្លាំងចិត្តថាហូបឲ្យមានកម្លាំងហើយបន្តដំណើរទៅមុខទៀតព្រោះថានៅមានបញ្ហាជាច្រើនទៀតដែលរងចាំឲ្យយើងចូលទៅដោះស្រាយទ្រាំបន្តិចទៀតទៅអូនបងជឿលើអំពើល្អដែលអូនបានសាងកន្លងមកនិងជួយឲ្យអូនរួចចាកផុតទុក្ខមួយនេះជាពុំខានឡើយបាទបងប្អូនប្រិមិត្តអញ្ចឹងតេតងទៅនឹងការផុសរបស់លោកនេះគឺឃើញថាមានការចាប់អារម្មណ៍ទី1តេតងទៅនឹងរូបភាពអាហារដែលលោកញ៉ាំនៅលើតុគឺមានភាពសាមញ្ញដូចទៅនឹងបងប្អូនយើងតែងតែញ៉ាំទូទៅដែរទាំងដែលបងប្អូនមហាជនទូទៅក៏បានដឹងដែរថាគ្រួសាររបស់លោកហេងគឹមហៀងឬក៏អ្នកនាងលីវីយ៉ាគឺយើងអាចចាត់ទុកបានថាពួកគាត់ក៏រស់នៅក្នុងបែបអភិជនមួយគ្រួសារផងដែរបាទដោយឡែកតេតងទៅនឹងការបង្ហាញអារម្មណ៍នៅក្នុងសំណេររបស់លោកគឺមានការចាប់អារម្មណ៍ថាម្ហូបអាហារដែលលោកកំពុងតែហូបនោះគឺហូបឲ្យតែមានកម្លាំងដើម្បីបន្តដំណើរទៅមុខទៀតគឺមិនមែនជាអាហារបែបអភិជនអ្វីឡើយហើយម្យ៉ាងវិញទៀតនៅក្នុងនោះគឺឃើញថាលោកបានប្រើពាក្យថាទ្រាំបន្តិចទៀតទៅអូនបាទដែលត្រង់នេះយើងស្ដាប់ទៅគឺដូចជាការនិយាយនេះគឺដូចជាមានសញ្ញាភ្លើងខៀវឬក៏ជាដំណឹងល្អមួយដែលនឹងចូលមកដល់ក្នុងពេលឆាប់ឬក៏អាចជាការនិយាយមួយក្នុងបំណងដើម្បីលើកទឹកចិត្តខ្លួនឯងដើម្បីឲ្យរឹងមាំហើយប្រឈមនឹងការដោះស្រាយបញ្ហាដែលនឹងចូលមកជាបន្តបន្ទាប់នៅពេលខាងមុខ